សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងនាងខ្ញុំនៅថ្ងៃនេះនៅមុខមហោបែបស្រែស្រែមួយមុខទៀតហើយតែមានរសជាតិឆ្ងាញ់ខ្លាំងនោះគឺសម្លម្ជូរក្រសាំងត្រពាំងជូរត្រីសណ្ដាយចំពោះបងប្អូនខ្លះប្រហែលជាគាត់អត់ធ្លាប់បានស្លសម្លមួយមុខនេះទេអញ្ចឹងហើយបើសិនជាបងប្អូនចង់ដឹងថាសម្លមួយមុខនេះគេប្រើបន្លែអីខ្លះហើយស្លយ៉ាងម៉េចតោះទៅស្លជាមួយនឹងខ្ញុំទាំងអស់គ្នាចំពោះសម្លម្ជូរកសាំងត្រីសណ្ដាយថ្ងៃនេះខ្ញុំប្រើបន្លែមានត្រពាំងជូរហើយនឹងតងល្ពៅនេះគឺជាបន្លែដែលយើងខ្វះអត់បានណាបងប្អូនហើយចំពោះម្ជូរខ្ញុំប្រើម្ជូរកសាំងបើសិនជាបងប្អូនប្រើម្ជូរអំពិលទុំក៏បានដែរក៏ប៉ុន្តែសម្លមួយមុខនេះត្រូវខ្លាំងជាមួយនឹងកសាំងតែម្ដងបើសិនជាបងប្អូនដែលគាត់ស្លសាច់រាល់ថ្ងៃហើយមានការធុញទ្រាន់ទ្រលាន់នៅក្នុងការញ៉ាំសាច់បងប្អូនក៏អាចងាកមកចម្អិនសម្លបែបនេះគឺមានរសជាតិជូរជូរហើយក្លិនឈ្ងុយហើយញិចម្ទេសហឹរៗតិចៗមកគឺឆ្ងាញ់តែម្ដងហើយចំពោះត្រីវិញបើសិនជាបងប្អូនអត់ចង់ស្លត្រីស្រស់ទេបងប្អូនអាចជ្រើសរើសយកត្រីឆ្អើរទៅស្លជាមួយក៏ឆ្ងាញ់ម្យ៉ាងដែរអញ្ចឹងហើយកុំឲ្យបងប្អូនចាំយូរយើងស្លទាំងអស់គ្នាតែម្ដងដំបូងយើងត្រូវដាំទឹកសម្លរបស់យើងឲ្យពុះជាមុនសិននៅពេលដែលទឹកសម្លរពុះហើយខ្ញុំបង់គល់ស្លឹកគ្រៃហើយនិងរំដេងខ្ទឹមសចិញ្ច្រាំចូលបន្ទាប់មកយើងធ្វើការជ្រំប្រហុករបស់យើងចំពោះប្រហុកវិញបងប្អូនអាចដាក់តិចច្រើនទៅតាមចំណង់ចំណូលចិត្តបន្ទាប់ពីជ្រំប្រហុករួចហើយខ្ញុំចាប់ផ្ដើមដាក់កសាំងរបស់យើងដើម្បីឲ្យកសាំងរបស់យើងចេញជាតិជូរនៅពេលដែលដាក់កសាំងរួចហើយខ្ញុំចាប់ផ្ដើមបង់ត្រីចូលតែម្ដងចំពោះសម្លមួយមុខនេះបងប្អូនអាចស្លត្រីកញ្ចុះក៏បានត្រីអីក៏បានដែរដែលបងប្អូនចូលចិត្តហើយក៏អាចជ្រើសរើសស្លត្រីឆ្អើរក៏បានដែរបន្ទាប់ពីយើងបង់ត្រីរួចហើយយើងគ្របទុកឲ្យពុះអញ្ចឹងមកបងប្អូនហើយយើងបន្ថែមគ្រឿងផ្សំផ្សេងផ្សេងខ្ញុំដាក់អំបិលម្សៅស៊ុបខ្នុរប៊ីចេងស្ករសរួចហើយបន្ថែមជាមួយនឹងទឹកត្រីបន្តិចទៀតនៅពេលដែលយើងដាក់គ្រឿងផ្សំរួចហើយសម្លរបស់យើងឡើងពពុះយើងចាប់ផ្ដើមដួសពពុះយើងចោលឲ្យស្អាតមកនៅពេលដែលយើងដួសពពុះយើងចោលរួចហើយខ្ញុំក៏បន្ថែមត្រពាំងជូរចូលតែម្ដងចំពោះសម្លមួយមុខនេះមានភាពងាយស្រួលស្លមែនទែនបងប្អូនបន្ទាប់ពីយើងដាក់ត្រពាំងជូររបស់យើងចូលរួចហើយយើងធ្វើការគ្របទុកបន្តិចសិនយើងគ្របទុករហូតដល់ទឹកសម្លរបស់យើងពុះបានល្អចេញជាតិត្រពាំងបានល្អហើយយើងភ្លក់មើលរសជាតិថារសជាតិនឹងល្មមហើយឬនៅនៅពេលដែលយើងភ្លក់រសជាតិដែលយើងចូលចិត្តហើយយើងឃើញថាល្មមដែលយើងចង់បានហើយយើងចាប់ផ្ដើមបង់តងល្ពៅរបស់យើងចូលត្រង់កន្លែងនេះចង់បញ្ជាក់ប្រាប់បងប្អូនផងដែរថាបើរសជាតិយើងល្មមហើយយើងចាប់ផ្ដើមដាក់
មកទេសរបស់យើងចូលមុននឹងតងលពៅបងប្អូនប៉ុន្តែដោយសារខ្ញុំភ្លេចខ្ញុំក៏ដាក់តងលពៅមុនយើងគួរតែប្រើមកទេសមុនដើម្បីឲ្យមកទេសរបស់យើងឆ្អិននៅក្នុងទឹកសម្លនឹងហើយវាបញ្ចេញជាតិឈ្ងុយបានល្អហើយក៏ចូលជាតិបានល្អដែរនៅពេលដែលយើងដាក់តងលពៅរួចហើយទឹកសម្លយើងពុះល្អហើយក៏ឆ្អិនរួចរាល់ហើយផងដែរអញ្ចឹងហើយខ្ញុំបន្ថែមជាមួយនឹងម្អមហើយនឹងម្ទេសបន្តិចទៀតដើម្បីធ្វើឲ្យសម្លរបស់យើងមានក្លិនកាន់តែឈ្ងុយហើយរសជាតិកាន់តែឆ្ងាញ់អញ្ចឹងឃើញថាសម្លមួយមុខនេះមានភាពងាយស្រួលមែនទែននៅក្នុងការចម្អិនបើសិនជាបងប្អូនខ្លះដែលគាត់អត់តន់បានភ្លក់រសជាតិឬក៏អត់តន់ដែលស្លសម្លមួយមុខនេះទេបងប្អូនអាចសាកល្បងស្លសម្លមួយមុខនេះបានអរគុណបងប្អូនចំពោះការតាមដានទស្សនានៅមុខម្ហូបមួយមុខនេះបងប្អូនកុំភ្លេចជួយ like និង share ចំពោះមុខម្ហូបមួយមុខនេះដើម្បីទទួលបានមុខម្ហូបថ្មីៗបន្ថែមទៀត